สวัสดีเนี่ยก็นิยมครุกรุ่งกรุบปะติงออกคเนียซาจิตทำไมมันออกเตะหมอกการวิดีโอสำรายเรื่องกัมพูกบายกลเพศที่30ได้ชิมเพศบรรทอระบายเยอะซาเรื่องจับดามลังน้ำมดและอ่างพนมโบราณมวยหนึ่งมาจากกรองละหัดกอดก็มันนักสมานลอยถารงพนมโบราณคือมันเลี้ยคลุนกรรมนี้หอยบรรทอไปการประโยชน์บันบันกอดคลายถาเกินน้ำมันก้อนในการพยับเอาแต่ดาวไม่เล่นเซียวหนาเกี่ยฟังจูนตีโดยชนหอยกอดก็ได้จัดวิธีในการบานมุนแต่ขณะเพลินยังกับบ้านเคยถากรมประเทศชาติได้มองไปเป็นเล่นเซียวนั่งมาจากเนี่ยเกี่ยฟังจูนั่นคือบ้านมักดอลบาเตอร์หอยมาจากกรองละหัดกอดอู้พองได้แต่หาไว้บรรจุลื่นคลำมาเลยโดยชนหอยกับบ้านในชีวิตการปลูกเกฐานนี้ก็จะกันไล่ลกรายระบบกรมสังกฤมขยมเกิดถาปูโลกทั้งออกเนี่ยได้มองตีนี่คือมีน้ำเนี่ยได้ไม่กำเนิดโอโนตีแต่ปฏิจจามาจากเกี่ยฟังจูกับบ้านตอตะเวนถาโลกมาจากหัวโลกนักขยมคือจุดเนี่ยจัดข้างคะแนนรอยชนะหมอกหอยโลกไม่เรื่องทองแบบนี้ปูยังก็ไม่จำเรื่องไว้กล่าวไปมองเป็นเพียงแค่โนตีเอาขยมเกิดถาเวมิลินเซลกับมองตีนี่ได้ไม่ช่วยโดยขณีปฏิจจาได้มองไปว่ามิลินเซลมันเนี่ยกับบ้านตอตะเวนถาก็มันโคนหุ่นลอยเหมือนจะให้ฟ้องในอย่างนี้ก็ได้พอหลังแบบนั้นขยมเกิดถากันไล่นี่เวก็มันธรรมดาโนตีคือจะบาดเจ็บไม่กำหนดตรอบแหละบางนักกรรมนูผลแต่การตั้งจำไล่คือการได้กรุธนาในเยติธาจะเจียงการประยุทธ์คะแนนบังคับเชื่อมในใบการเป็นน้ำมันมวยนี่หายโจตการที่นู่แต่มันในไอหนูหายระไว้บันจิปุยังมันไปเพียซาคะแนนสันเตยหายรวมกำลังคะแนนดับใบยูโรเบรเบียมแต่มาจากกรมละหัดกับบ้านในใจฐานในเวก็จะตึกได้ระบบก่อนหายเวก็ตรักบ้านมันกล่าวโดยปฏิจจาในกรมละหัดผลแต่แล้วเวก็ไม่รู้จำนายมันเตยโนตีหายระไว้บันจะเข้มตระจายจำนายจำนวนนังโลกเตยแต่เพลิมโนสำเร็จมวยกับบ้านในใจฐานนี่ก็มันจะกันหลังกำนบตรอมโนตีเวก็ครองแต่ตรักบ้านตากันจากยังบ่ใบตราเจ้าบนเนาะกราบเคยในชนะปฏิจจาได้จะมาจากเกี่ยฟังโยในกับบ้านในใจพองได้ตามปฏิก็จะมาจากห้างดอลลาร์ใบชั่วโมงมั่งมองไปเป็นลิงเซลส์แต่ปฏิจจาบังกอดก็มึงใช้ขวาจำนวนเกยโนตีขณะไปได้ยังมันเคยถากอนซะในเป็นเมนตั้งใบกอกกำบงแต่มองชุบชมขณะจีบนตอมันตรงสักคนในมองไปกรมสังเกตแน่นี่กับบ้านในใจหายเธอเรื่องนี้กับปัจจุบันตัวตายโนตีโปรดทามนุษย์สำคัญในป่าโพทั้งใบกับสตบานมองสักคนในเว็บมิลินเซลแน่นี่กับบ้านลือพองได้ถารงพนมโบราณมวยกับตระบานเล็กล่างในตีนี้หายป่าในมวยกับสตบานมันจนซาดอกคลังมันพอระบบโปเกมองฝึกการสวรรค์ยอดเป็นสถานเพลมวยนี้หายในได้เจอมองหนูก็ตำหนองเชซูเยียนหายสระไปได้ยังไข่กดกับบ้านมักดอตีนี้พองได้ซูโม่หนึ่งป่าโพระบอกเคกับบ้านมักดอลุยนี้ห้างบองเพราะยังไข่สู้ท้ายอันกับมองตีนี้ได้ซูโม่ขณะไปได้จังในยบันโตกับตระบานปฏิจจาปรับท่าไอซ์งานประกอบปรับท่าบัดตามการไปครูระบบปฏิจจาในป่าเต็งใบโรงพนมโบราณก็นั้นตระบานใบใจแต่การป่าเต็งใบโดยขณีหากก็เดินสายในตั้งออกเนี่ยบ้านดังแต่หายจังขยมก็นั่งพรำเนื้อไว้ได้จีออกกะคือถามเมนราได้จีกำนับตระดมเมนน้ำลายจีจรอนสิพอสำงานในกองฟูนั่งกำนับตรมในตีกุศลได้ตีตีนหายไว้ได้สำคัญมาพอดหนุกคือจีมรดกระบบมาจากหลังบัดตามการสร้างแก่ระบบโซเชียลได้จีคนสั้นให้เป็นเมลินเซียระบบขยมคือเมนในการรถบันตั้งหลักกำลังเรามันออกกรุธนะก็สำคัญพองได้เมนแต่สาเดสแตนนกน้านาจากขายอนหรือขบวนในปนอเติบไอตุบโตจมูกนังสปีดในบ้านมายังเวนเตียนรงพนมโบราณในวิกเมนอายุการ30 ឆ្នាំទៅហើយអ្នកដែលបានលើពីអាណាចក្រចរដតេវភាពក៏មិនអាចចូលទៅកាន់ទីនោះបាននោះទេហើយប្រសិនបើអ្នកណាចង់ស្វែងយល់ពីការចំណេញនិងការខាត់បងនៃកន្លែងនេះនោះជីវិតនិងការស្លាប់វាគឺអាស្រ័យទៅលើសមត្ថភាពរបស់អ្នកទាំងអស់គ្នាហើយស៊ូម៉ូពេលនោះក៏បានជាទៅកាន់បងថ្លៃតើវាដូចជាគ្រោះថ្នាក់ពេកហើយមែនអត់យ៉ាងខៃក៏បានកើតកាន់តែគ្រោះថ្នាក់គឺច្បាស់ជាមាននៅកំណត់ទ្របដល់ល្អនៅក្នុងនោះដូច្នេះហើយក៏មិនអាចខកខានបាននោះទេព្រឹត្តិការណ៍ក៏បាននិយាយទៅថាបន្ទាប់ពីដឹងរឿងអស់ហើយតើមានសរុបណានៅចង់ចូលទៀតដែរទេហងឈិនគេក៏បានយកមុខបន្ទាប់ពីមានគ្រោះថ្នាក់នៅខាងក្នុងក៏ខ្ញុំត្រូវតែបថយជីវិតដែរព្រឹត្តិការណ៍ម្នាក់នឹងក៏បានសរសើរថាល្អហើយក៏ពិតជាស័ក្តិសមជីវិតរបស់អ្នកវាមានលេងសៀវមែនក្នុងករណីនេះគាត់ក៏នឹងប្រាប់ទៅកាន់អ្នកទាំងអស់គ្នាយ៉ាងលម្អិនអំពីអ្វីដែលសូជានាងបានរកឃើញម្ចាស់អាគារហ្វឹងយូក៏បាននិយាយទៀតហើយថ្ងៃនេះលោកម្ចាស់ហ៊ូម៉ានក៏សុខចិត្តចែករំលែកជាមួយនឹងពួកយើងបែបហ្នឹងវាគឺពិតជាឱកាសរបស់និកាយនីមួយៗពិតមែនគាត់ក៏ចង់ស្នើឲ្យប្រតិចាបញ្ជូនសក្ការរបស់លោកចូលទៅមុនគេទៅដល់ពេលនោះឱកាសស្វែងរកកំណត់វាក៏ខ្ពស់ជាងពួកគេដែរ3ម៉ោងក្រោយអាគារហ្វឹងយូនឹងវាមានលេងសៀវរបស់ខ្ញុំគឺនឹងចូលទៅម្ដងតែខ្ញុំក៏មិនដឹងទេថាអ្នកគ្រប់គ្រងមកគឺនឹងយល់យ៉ាងណាដែរម្ចាស់ក្រុមរហូតក៏និយាយឲ្យថាតើកិច្ចការរបស់ពួកលោកក៏នៅតែមិនស្មោះត្រង់ទទួលបានឱកាសបែបនេះហើយក៏នៅតែចង់លេងល្បែងរូបភ្នំបុរាណនេះគឺពុពេញទៅដល់តាក់តើលោកចង់ឲ្យកូនសាររបស់ខ្ញុំចូលទៅមុនដើម្បីងាប់មែននេះប៉ុន្តែដោយសារតែពួកលោកចង់ឲ្យខ្ញុំទទួលបានកំណត់មុនទៅហើយក្រុមសង្គ្រាមរបស់ពួកយើងក៏មិនដែលកំសាកខ្លាចនឹងបញ្ហានោះដែរបញ្ជាឲ្យសិស្សកូនរបស់គាត់ប្រញាប់ចូលទៅព្រឹត្តិការណ៍ម្នាក់នេះក៏បានប្រាប់ទៅកាន់សិស្សកូនរបស់គាត់ឲ្យត្រូវទៅចាំនៅពេលដែលចូលទៅបានជួបមករួមបាក់ក៏ត្រូវទៅជួយគ្នាទៅវិញទៅមកតែបើសិនជាពួកអញចង់យកសិស្សកូនឲ្យមកពីបាក់ផ្សេងទៀតធ្វើជាមករួមរបស់ពួកអញនោះយើងក៏ប្រកាសជាដឹងយ៉ាងច្បាស់ដែលលើដូច្នេះពួកគេក៏បានទទួលបញ្ជាខណៈពេលនោះមកឲ្យជាមួយនឹងបងស្រីរបស់នាងក៏បានចុះទៅដូចគ្នាដែរស្របគ្នានោះស៊ីនាងចាងនាងក៏បានមកដល់ទីនេះយ៉ាងខៃនិយាយឲ្យថាសាច់បងស្រីតូចក៏មកទីនេះដែរស៊ូម៉ូក៏បានសួរទៅកាន់បងថ្លៃតាកំពុងមើលអីហ្នឹងយ៉ាងខៃស្ដាប់លើដូច្នេះក៏ចង់កៀងផងដែរតែអញហៅខ្ញុំថាមិនណាមុននេះស៊ូម៉ូប្រាប់ថាខ្ញុំគឺគ្រាន់តែចង់និយាយថាបងថ្លៃក៏មានចំណេញអស្ចារ្យខ្លាំងណាស់ហើយអ្វីបានជាពួកយើងមិនចុះទៅជាមួយនឹងគ្នាទៅដល់ពេលនោះពួកយើងគឺអញមើលថែគ្នាទៅវិញទៅមកបានស្ដាប់លើដូច្នេះយ៉ាងខៃក៏នៅតែសម្លឹងមើលទៅកាន់សាច់បងស្រីនិយាយទៀតថានៅថ្ងៃណាមួយខ្ញុំគឺសង្ឃឹមថាពួកយើងគឺនឹងអាចនៅជាមួយនឹងគ្នាបានទៅចុះ80ម៉ោងក្រោយមកយ៉ាងខៃក៏បានដោះទៅកាន់សពអនស៊ូដល់ពេលវេលាហើយព្រឹត្តិការណ៍ក៏បានប្រកាសកូនសិស្សនៅវាមានលេងសៀវទាំងអស់គឺដល់ពេលដែលចុះទៅកាន់រោងភ្នំបុរាណហើយដាប់លើដូច្នេះយ៉ាងខៃជាមួយនឹងអ្នកដទៃទៀតក៏ប្រញាប់រត់ចូលទៅយ៉ាងខៃខណៈពេលដែលចុះទៅខាងក្រៅនោះផងដែរក៏ហាក់បីដូចជាបានឆ្លងកាត់នៅច្រកលំហវ័យមួយយ៉ាងបន្ទាប់មកយ៉ាងខៃក៏បានចាំមកដល់ទីតាំងមួយដែលមើលមកកាន់ទីនេះក៏ហាក់បីដូចជាមិនសូវជាមានទំនាញនោះទេបរិយាកាសនៅទីនេះក្រៅតែពីស្ងប់ស្ងាត់ហើយក៏មានតែជញ្ជាំងថ្មធំយ៉ាងខៃក៏មិនដឹងថាសូមមកគេនៅឯណានោះទេធ្វើដំណើរទៅមុខបន្តយ៉ាងខៃក៏បានប្រទះឃើញនៅដុំវាជាច្រើនតែខណៈពេលនោះយ៉ាងខៃក៏បានឃើញសិស្សពីរនាក់គឺកំពុងតែពួនគ្នាសួរហើយថាគេជាអ្នកណាលើដូច្នេះពួកគេក៏បានរត់ចេញមកចាយในខណៈពេលដែលចង់និយាយក៏ត្រូវបានម្នាក់នេះនិយាយកាន់ណែនាំខ្លួនថាគឺជានាយូជាសិស្សរបស់ព្រឹត្តិការណ៍នៅវិមានលេងសៀវស្ថិតនៅក្នុងកម្រិតទី4នៃ
នៃធម្មពលខ្យល់រន្ទះយ៉ាងខៃក៏បានរៀនតាក់ត្រប់ទៅវិញក៏ដូចជាបានប្រាប់ថាគាត់គឺស្ថិតនៅក្នុងកម្រិតទី7នៃអាណាចក្រខៃយុនហើយនាយូគេក៏មិនដឹងថាក្មេងស្រីទៅម្នាក់នេះគឺជាអ្នកណាដែរនាងក៏បានប្រាប់ថាខ្ញុំគឺមានឈ្មោះថាទូជីហងគឺជាសិស្សគាត់អ្នកគេហ្វឹងយូស្ថិតនៅក្នុងកម្រិតទី6នៃអាណាចក្រខ្យល់រន្ទះយ៉ាងខៃក៏មិននឹកស្មាននោះដែរថានាងគឺទៅតែស្ថិតនៅក្នុងកម្រិតអាណាចក្រលុតដំរាងកាយប៉ុណ្ណោះប៉ុន្តែយុទ្ធសាស្ត្របែរជាខ្ពស់ដល់ម្លឹងនាយូខណៈពេលដែលរៀបនឹងនិយាយបន្តទៅហើយក៏ស្រាប់តែមានចាស់ម្នាក់ទៀតបានមកដល់ទីនេះយ៉ាងខៃគ្រាន់តែបានឃើញក៏ដឹងថាគឺជានាងចាស់នឹងក៏បានតបមកវិញចៃដន្យខ្លាំងម្ល៉េះតែពួកគេទាំងនេះគឺជាមិត្តរបស់សាប្អូនមែនអត់យ៉ាងខៃប្រាប់ថាអត់នោះឡើយពួកយើងក៏ទៅបានជួបគ្នាដែរទេដោយសារតែបែបនេះចៃនឹងក៏បានណែនាំខ្លួនថានាងគេមានឈ្មោះថាឡានជូទីជាសិស្សគាត់នៃវិមានលេងសៀវស្ថិតនៅក្នុងកម្រិតទី7នៃអាណាចក្រឈីតុងនាយូគេគឺធ្លាប់បានលើថាសត្វបងស្រីក៏ពិតជាពូកែច្រៀងណាស់ជូទីប្រាប់ថាត្រឹមត្រូវហើយក៏ប៉ុន្តែឋានៈរបស់ឯងក៏មិនខ្ពស់ដូចជាចែទេហើយក៏ដោយសារតែពួកយើងបានមកជួបជុំគ្នាទៅហើយអញ្ចឹងខ្ញុំគឺនឹងធ្វើជាអ្នកដឹកនាំទៅចុះឥឡូវនេះខ្ញុំគឺជាអ្នកនាំផ្លូវបន្តមកយើងគឺនឹងផ្លាស់ប្ដូរគ្នារៀងរាល់1ម៉ោងម្ដងហើយប្រសិនបើជានាងអាចរកឃើញរបស់ល្អនៅពេលក្រោយនោះនាងគឺនឹងចែកចាយទៅកាន់ពួកគេទៅតាមសកម្មភាពដែលអ្នកទាំងអស់គ្នាបានចូលរួមនាយូគេគឺគ្មានអ្វីដែលចំទាស់នោះទេកាលបើដូច្នេះពួកគេក៏បានធ្វើដំណើរទៅមុខបន្តយ៉ាងខៃក៏បានគិតថាស្ត្រីម្នាក់នេះក៏ពិតជាអស្ចារ្យពិតមែនច្បាស់ណាស់នាងគឺមកក្រោយគេទេប៉ុន្តែបើជាឲ្យអ្នករាល់គ្នាស្ដាប់តាមនាងទៅវិញយីហងក៏បានប្រាប់ទៅកាន់បងប្រុសកុំឲ្យគិតច្រើនពេកអីព្យាយាមធ្វើឲ្យតែបានល្អទៅដល់ពេលនោះនាងក៏មានអារម្មណ៍អាចដឹងថាយ៉ាងខៃក៏នឹងអាចយកឈ្នះខ្យល់នឹងភ្លាមយ៉ាងខៃក៏មិននឹកស្មាននោះឡើយថានាងបែរជាអាចដឹងថាគាត់កំពុងគិតមើលទៅខ្លះថាចំណាយរបស់គាត់គឺវិទាពេកទេតែក្មេងស្រីម្នាក់នេះនាងគឺពិតជាចិត្តល្អពិតមែននិយាយទៅកាន់ពួកគេឲ្យធ្វើដំណើរទៅមុនសិនទៅព្រោះថាគាត់គឺចង់នៅរើសរបស់ទាំងនេះមួយចំនួននាយូក៏ដឹងថាវាគឺជាថ្មអាពាហ៍ពិពាហ៍យ៉ាងយៀនយ៉ាងខៃគណៈពេលចង់រើសក៏ត្រូវបានជូទីប្រាប់ថាកុំយកវាអីព្រោះថាបើសិនជាយ៉ាងខៃយកថ្មមួយថោងតាមខ្លួននោះយ៉ាងខៃគឺនឹងត្រូវចំណាយនឹងកម្លាំងពលកម្មហើយនៅពេលដែលយ៉ាងខៃជួបប្រទះជាមួយនឹងគ្រោះថ្នាក់នោះយ៉ាងខៃក៏គង់តែបាត់បង់វាដដែលទេតែយ៉ាងខៃគឺនៅតែប្រាប់ថានៅពេលដែលនាងជួបគ្រោះថ្នាក់នោះវាមិនយឺតពេលនោះទេក្នុងការដែលគាត់បោះវាចោលនោះជូទីប្រាប់ថាបានចឹងគឺតាមតែចិត្តយ៉ាងខៃទៅចុះតែគឺកុំភ្លេចប្រញាប់មកតាមពួកយើងផងបន្ទាប់មកយ៉ាងខៃក៏បានប្រាណស្នេហ៍រាងកាយមានរបស់គាត់ស្រូបយកនៅដងថ្មទាំងនេះចូលទៅក្នុងខ្លួននិយាយទៀតថាថ្មទាំងនេះគឺមិនមែនជាមិនទុកសម្រាប់ខ្ញុំនោះទេដែលឡែកលែងមកកាន់អ្នកទាំង3ឯនេះវិញនៅពេលនេះក៏បានធ្វើដំណើរមកដល់ទីតាំងមួយជូទីក៏បាននិយាយឲ្យថាដុំថ្មទាំងអស់នេះហាក់បីដូចជាមានបញ្ហាខ្លះសម្លឹងទៅខាងមុខពួកគេក៏បានឃើញសិស្សគាត់នៅក្នុងសង្គ្រាមម្នាក់យីហងសួរឲ្យថាអ្វីបានជាគេនៅទីនេះតែគេក៏បានធ្វើសញ្ញាឲ្យនាងស្ងាត់សម្លឹងមើលទៅខាងមុខនោះក្រោយពីឃើញបែបហ្នឹងពួកគេក៏ពិតជាមានការព្យាយាមឲ្យជាខ្លាំងក៏ព្រោះថាសិស្សគាត់នេះវាមានលេងសៀវម្នាក់គឺត្រូវបានរូបចម្លាក់ថ្មទាំងអស់នេះវាយសម្លាប់បាត់ទៅហើយក្រោយពីឃើញដូច្នេះពួកគេក៏បានស្រែកយ៉ាងខ្លាំងបណ្ដារូបចម្លាក់ទាំងពីរនាក់ហ្នឹងគឺបានលឺងាកមករត់សម្ដៅទៅកាន់ពួកគេតែម្ដងតែខណៈពេលនោះក៏មានសម្លេងមួយបានស្រែកឲ្យពួកគេប្រយ័ត្នអមទៅដល់ចំហាយធម្មពលធ្វើការវាប្រហាបណ្ដាឲ្យសាច់រឿងរបស់យើងក៏ត្រូវបានស្រែកទៅត្រឹមហ្នឹងជាចុងក្រោយអរគុណទៅកាន់អ្នកនិយមគ្រប់គ្រងគ្រប់បាក់ទាំងអស់គ្នាដែលតែងតែគាំទ្រអធិស្ឋានបើសិនជាមាននៅកំហុសខុសឆ្គងជួបជាមួយនឹង admin នៅក្នុងវីដេអូសម្រាប់រឿងជាបន្តទៀតខណៈពេលនេះផងដែរ admin បាយបាយ